ដងតុងខ្ពស់ល្អដងតុងត្រង់ខ្ពស់ចាំងឆ្លោះរស្មីលំអចេតិយនៃព្រះសាស្តាប្រៀបដូចមកុដពេជ្រលំអខ្សត្រាដូចវងតារាលំអដួងខែតុងជាប្រធានអ្នកមានកេរ្តិ៍ឈ្មោះបនល្អខ្ពង់ខ្ពស់មានតុងនៅក្បែរមើលពីចម្ងាយក៏ឃើញតុងដែរតុងតាមដង្ហែបនដែរប្រណិត អ្នកមានសទ្ធាមិនទាន់ខ្លាំងក្លាឃើញទុងកាណាជ្រះថ្លាក្នុងចិត្តទុងឈរដំណាងអ្នកសាងសុចរិតបនខ្ពងខ្ពស់ពិតអត់អបរស្មីអ្នកប្រព្រឹត្តធម៌ធัวតែងត្រូវត្រង់អ្នកកសាងទុងខ្ពងខ្ពស់ប្រពៃអ្នកអនុមោទនាជាអ្នកឆ្លាតវៃខ្ពងខ្ពស់ផុតភ័យជាមួយអ្នកសាងបើនៅមានជាតិក៏មិនអាប់យួរ ចាប់ភពខ្ពង់ខ្ពស់រស់មានសំណាងសើទៀនក៏ធ្វើដងតុងក៏សាងរក្សាផោះតាងខាងសេចក្តីសុខសូមអនុមោទនា